បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាននឹងមានកិច្ចពិភាក្សាជាមួយលោកជុនច័ន្ទបុត្រដែលទើបនឹងតែត្រឡប់មកពីបេសកកម្មនៅប្រទេសអូស្ត្រាលីវិញបាទជំរាបសួរលោកជុនច័ន្ទបុត្របាទជំរាបសួរសារ៉ាដាបាទយ៉ាងម៉េចហើយអាកាសធាតុនៅប្រទេសអូស្ត្រាលីក្តៅដែរទេបាទអូបាទនៅស៊ីដនីក្តៅខ្លាំងណាស់តើលោកសារ៉ាដាក្តៅសិនឆេះក្តៅសិនឆេះតែម្ដងបាទហើយដំណើរបេសកកម្មរបស់លោកទៅយកព័ត៌មាននៅទីនោះបានលទ្ធផលជាផ្លែផ្កាយ៉ាងណាដែរសូមលោកអាចរៀបរាប់បន្តិចបានទេបាទបាទដូចលោកដឹងហើយគោលបំណងសំខាន់នៃការធ្វើដំណើរទៅប្រទេសអូស្ត្រាលីនេះគឺដើម្បីទៅយកព័ត៌មានតាក់ទងទៅនឹងការកសាងជីវិតថ្មីរបស់គ្រួសារលោកបណ្ឌិតកែមលីនិងការធ្វើបដកម្មរបស់ពលរដ្ឋខ្មែរអូស្ត្រាលីប្រឆាំងនឹងលោកហ៊ុនសែនផងបាទបាទហើយចុះភរិយានិងកូនកូនរបស់លោកបណ្ឌិតកែមលីមានសុខទុក្ខយ៉ាងណាដែរលោកអាចរៀបរាប់ជូនអ្នកស្ដាប់អ្នកទស្សនាបានទេបាទបាទពួកគាត់មានសេចក្តីសុខហើយទទួលបានការគាំទ្រនិងអាណិតស្រឡាញ់ជួយជ្រោមជ្រែងច្រើនណាស់ដល់គ្រួសារកំសត់នេះពីសហគមន៍ខ្មែរកូនកូនគាត់បានទៅចុះឈ្មោះចូលរៀនទាំង4នាក់ហើយហើយនៅសល់តែកូនពៅគឺកែមលីវីរៈបុត្រទៀតដែលមិនទាន់ដល់វ័យចូលរៀននៅឡើយខ្ញុំបាទបានចំណាយពេលជាច្រើនណាស់ជាមួយពួកគាត់ហើយពេលនេះខ្ញុំក៏កំពុងតែរៀបចំជាសេចក្តីរាយការណ៍ពិស្ដាមួយដែលនឹងចាក់ផ្សាយជូននាពេលឆាប់ៗនេះឆ្លៀតឱកាសនេះខ្ញុំបាទក៏សូមជម្រាបលោកអ្នកទេសនាផងដែរថាអ្នកស្រីប៊ូរចនាបានប្រគល់ឯកសារមួយចំនួនដែលលោកបណ្ឌិតកែមលីសរសេរហើយតែមិនទាន់បានផ្សព្វផ្សាយអ្នកស្រីប្រគល់ឲ្យវិទ្យុអាស៊ីស្រីផ្ដាច់មុខតែម្ដងហើយបាទតើលោកបានមើលឯកសារទាំងនោះដែរទេហើយតើមានអត្ថន័យនិងខ្លឹមសារអីយ៉ាងណាខ្លះដែរបាទបាទខ្ញុំបានមើលត្រួសដែរហើយឯកសារទាំងអស់នោះគឺមានតាំងពីរឿងកំ pl ែងខ្លីមានឯកសារតាក់ទងទៅនឹងការចងអល់បង្ហាញថាតើរដ្ឋាភិបាលបែបណាដែលកម្ពុជាគួរមានជាដើមហើយយើងខ្ញុំនឹងរៀបចំអានឯកសារទាំងនេះជាបន្តបន្ទាប់ចាប់ពីសប្តាហ៍ក្រោយនេះតទៅដើម្បីជាការចែកផ្សាយនៅទស្សនៈរបស់លោកបណ្ឌិតកែមលីឲ្យបានកាន់តែទូលំទូលាយផងនិងសម្រាប់ជូនលោកអ្នកនាងក្នុងការស្វែងយល់បន្ថែមផងបាទបាទឥឡូវងាកមករឿងលោកហ៊ុនសែនវិញម្ដងបាទលោកហ៊ុនសែនកាលពីថ្ងៃទី16ខែមីនាហ្នឹងបានថ្លែងនៅចំពោះមុខក្រុមអ្នកគាំទ្ររបស់លោកនៅក្នុងប្រទេសនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីហ្នឹងថាលោកជុនច័ន្ទបុត្រផ្ទាល់ហ្នឹងម្ដងហ្នឹងគឺថាគឺជាចារកិច្ចចារកម្មអីហ្នឹងរបស់លោកហ៊ុនសែនបាទហើយនៅពេលនេះខ្ញុំនឹងមិនសួរលោកទេថាតើលោកជាចារកម្មមែនឬក៏មិនមែនក៏ប៉ុន្តែខ្ញុំឆ្ងល់ចេះថាតើហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកអំពីបញ្ហាចារកម្មដែលលោកជាចារកម្មរបស់គាត់នឹងនៅក្នុងពិធីជួបជុំក្រុមអ្នកគាំទ្ររបស់លោកហ៊ុនសែននៅពេលនោះទៅវិញបាទតាមពិតចម្លើយពិតនឹងមានតែលោកហ៊ុនសែនខ្លួនឯងទេដែលអាចដឹងពីគោលបំណងរបស់គាត់ដែលលោកបានធ្វើក៏ប៉ុន្តែបើតាមលំអានដែលលោកធ្លាប់បានធ្វើកន្លងមកវាអាចជាការបង្កើតព្រឹត្តិការណ៍ថ្មីដើម្បីគ្របលើព្រឹត្តិការណ៍ចាស់ឬព្រឹត្តិការក្តៅកំពុងតែកើតមានឡើងដែលតាក់ទងនឹងលោកហ៊ុនសែនផ្ទាល់ហើយនឹងតាក់ទងនឹងកូនចៅលោកផ្ទាល់ជាដើមលោកសារដាដឹងហើយថារឿងបែកធ្លាយកូនប្រុសរបស់លោកម្នាក់គឺលោកហ៊ុនម៉ាណីប្រើប្រាស់អំណាចនិងប្រាក់ដើម្បីទិញស្រីស្អាតស្អាតនឹងមកបំពេញបំណងតណ្ហារួចហើយខំក៏គេទុកស្នាមដាមដៅអីជាដើមនឹងសិតតែជារឿងក្តៅកគុកហើយរឿងលោកហ៊ុនសែនគម្រាមតាមវាយជនជាតិអូស្ត្រាលីដល់ផ្ទះនោះក៏ធ្វើឲ្យសហគមន៍ខ្មែរអូស្ត្រាលីខឹងសម្បារនាំគ្នាធ្វើបាតកម្មដុតរូបទីងមងតំណាងលោកនឹងក៏ជារឿងមួយដែលអាចឲ្យលោកចង់បង្វែងដែរឬមួយក៏អាចមកពីរឿងសាមញ្ញជាទីបំផុតដោយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានលើកឡើងព្រោងព្រាតគឺអាចមកពីលោកហ៊ុនសែនកពុលមុខគ្រប់រឿងពេកទៅលោកត្រួតពិនិត្យខ្លួនឯងលែងបានក៏ចេះតែនិយាយខ្លួនឯងលែងបានក៏ចេះតែនិយាយបាតណាបាតណីទៅបាទដូចខ្ញុំបាទបាននិយាយពីខាងដើមចិត្តម្នាក់ដែលមានតំណែងជានាយករដ្ឋមន្ត្រីប្រទេសមួយហើយហ៊ាននិយាយបំផ្លើសជាសាធារណៈខ្ញុំនៅតែឆ្ងល់ថាលោកសារដាខ្ញុំនៅតែឆ្ងល់ថាលោកហ៊ុនសែនអាចនិយាយផលអ្នកដតីបានពីព្រោះថាបើនិយាយផលអ្នកដតីទៅអាចគេមិនដឹងទេក៏ប៉ុន្តែតើបរិវត្តវប្បធម៌របស់លោកប្រធានម៉ៅនឹងគឺថាកំពុងទទួលជោគជ័យក្នុងជំហានមួយគឺថាមហាលួតផ្លោះមហាអស្ចារ្យណាស់ដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រហើយជាឧទាហរណ៍នឹងលោកលីបានរៀបរាប់សរសេររៀបរាប់អំពីដំណើរទស្សនកិច្ចតាមរថភ្លើងមួយរបស់លោកប្រធានម៉ៅ
លោកលីនិយាយថាដើម្បីលាក់បាំងកុំឲ្យលោកប្រធានម៉ៅនឹងដឹងការពិតពួកក្រមនឹងបានរៀបចំចាត់ចែងជ្រើសរើសមនុស្សរាប់ពាន់នាក់ដែលគេចិញ្ចឹមចិញ្ចឹមនឹងគឺថាឲ្យមានហូបចុកគ្រប់គ្រាន់អីចឹងទៅសាច់ឈាមភ្លឺថ្លាចឹងទៅហើយឲ្យទៅសម្ដែងធ្វើជាប្រជាជនសាមញ្ញធ្វើជាអ្នកបាទធ្វើឲ្យជាប្រជាជនសាមញ្ញធ្វើជាអ្នករកស៊ីអីអ្នកលក់ដូរអីធម្មតាជាដើមនៅតាមចំណតរថភ្លើងដែលអតិភ្លើងរបស់លោកប្រធានម៉ៅនឹងបើកកាត់ឬក៏ឈប់បាទហើយខ្ញុំគិតថាខ្ញុំមើលទៅអ្វីដែលកើតឡើងនៅទីក្រុងស៊ីដនីនេះគឺថាស្តៀងគ្នាស្តៀងនឹងអ្វីដែលលោកប្រធានម៉ៅគេធ្វើលោកប្រធានម៉ៅចឹងដែរនៅក្នុងពិធីស្វាគមន៍ដែលជួបជុំជាមួយលោកហ៊ុនសែនហ្នឹងខ្ញុំមិនដឹងថាលោកហ៊ុនសែនដឹងឬមិនដឹងទេបើតាមការខ្ញុំជួបសម្ភាសជាមួយប្រភពមួយចំនួនរួមទាំងប្រភពដែលបានចូលទៅជួបលោកហ៊ុនសែនទាំងពីរពេលនៅក្នុងស៊ីដនីនោះពួកគាត់ឲ្យដឹងថាមនុស្សដែលមានវត្តមាននៅក្នុងពិធីនោះប្រមាណ 95% ក្នុងចំណោមដែលចូលទៅជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងសុទ្ធតែជាមនុស្សចម្លែកដែលគេមិនដែលឃើញមុខសោះនៅប្រទេសអូស្ត្រាលីប្រភពហ្នឹងរៀបរាប់ថាក្នុងចំណោមមនុស្សនៅក្នុងសាលដែលមកស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅរាត្រីថ្ងៃសុក្រទី16ខែមីនាហ្នឹងដែលមានគ្នាប្រមាណពី400ទៅ600អ្នកហ្នឹងលោកស្គាល់ថាដែលជាអ្នករស់នៅប្រទេសអូស្ត្រាលីហ្នឹងគឺប្រមាណតែ 5% ទេក្រៅពីនោះ 95% ទៀតសុទ្ធសឹងតែជាមនុស្សថ្មីដែលអាចជានិស្សិតមកពីប្រទេសកម្ពុជាមករៀននៅប្រទេសអូស្ត្រាលីហើយនៅនូវែលសេឡង់ដែលគេប្រមូលយកមកឬក៏ជាមនុស្សដែលគេដឹកមកពីប្រទេសកម្ពុជាតែម្ដងចុះមនុស្សប្រមាណ 5% ដែលប្រភពប្រាប់លោកជុនច័ន្ទបុត្រហ្នឹងអ្នកនៅប្រទេសអូស្ត្រាលីហ្នឹងពួកថាពួកគាត់ជាអ្នកណាដែរបាទបាទលោកសារដាប្រភពដែលខ្ញុំបានជួបសម្ភាសនឹងថា 5% ដែលគេស្គាល់ថាជាអ្នករស់នៅប្រទេសអូស្ត្រាលីនឹងមានប្រមាណ 2% ជាសាច់ញាតិរបស់មន្ត្រីរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងតែម្ដងគឺចំនួនប្រមាណ 2% នេះគឺប្រកាសជាមកគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិតប្រាកដមែនប្រមាណជា 3% ទៀតជាអ្នកជំនួញធំធំអ្នកជំនួញទាំងនោះមកចូលរួមដែរតែគេមិនមកស្វាគមន៍ឬមកគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេគេមានវត្តមាននៅក្នុងពិធីប្រជុំនឹងគឺក្នុងគោលបំណងមកជួបអុកញ៉ាមកជួបអ្នកជំនួយដែលគេដឹកមកពីប្រទេសកម្ពុជានឹងដើម្បីស្វែងរកឱកាសពង្រីកមុខជំនួយរបស់គេនៅប្រទេសកម្ពុជាឬក៏ត្រូវការបង្អែករបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងក្នុងមុខរបររបស់គេហើយអ្នកខ្លះទៀតនឹងក៏មកតាមការបបួលរបស់មិត្តភ័ក្តិអីតែប៉ុណ្្នឹងបាទបាទចុះលោកដឹងថាមានព័ត៌មានថាមានឲ្យលុយអីដូចជា600ដុល្លារទៅឲ្យក្រុមអ្នកចូលរួមនឹងមកចូលរួមគ្រប់គ្រងលោកហ៊ុនសែននៅពេលប្រជុំនៅស៊ីដនីនេះតើលោកបានទទួលព័ត៌មានអីខ្លះបញ្ហានេះបាទបាទខ្ញុំបានទទួលដំណឹងពីប្រភពខុសៗគ្នាលោកដឹងហើយដូចខ្ញុំរៀបរាប់មកអញ្ចឹងសមាជិកអ្នកចូលរួមនឹងក៏ខុសៗគ្នាដែរអ្នកចូលរួមដែលជាសាច់ញាតិនិងបព្វពួកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅអូស្ត្រាលីនឹងពិតណាស់មិនបានទទួលប្រាក់600ដុល្លារអីនឹងដោយសេចក្តីរាយការណ៍ផ្សេងៗនឹងទេហើយពួកអ្នកជំនួយនឹងដែលថាមានជា 3% ចូលរួមដែរហ្នឹងគឺក៏មិនបានទទួលប្រាក់ឧបត្ថម្ភអីដែរផ្ទុយទៅវិញពួកគាត់អះអាងថាតាមពិតគឺពួកគាត់ទេដែលជួយចេញលុយឬការចំណាយផ្សេងផ្សេងក៏ប៉ុន្តែប្រភពខ្លះទៀតមានពួកអ្នកធ្វើការតាមចំការអីជាដើមប្រាប់ថាគាត់នឹងត្រូវគេលបួងឲ្យមកចូលរួមហើយដោយសន្យាថានឹងឲ្យលុយ600ដុល្លារដែរហើយបទសម្ភាសរបស់ខ្ញុំជាមួយនឹងប្រភពនោះប្រហែលជាសារដាបានស្ដាប់ហើយខ្ញុំបានចាក់ផ្សាយតាំងពីថ្ងៃសៅរ៍ទី17ខែមីនាគ្រាដែលខ្ញុំរាយការណ៍ពីបាតកម្មនៅថ្ងៃទី2នោះបើនិយាយពីការចំណាយវិញក្នុងការរៀបចំពិធីស្វាគមន៍នឹងមិនដឹងជាចាយថាវិការជាតិនឹងអស់ប្រមាណនេះសារដាបាទប្រភពដែលខ្ញុំបានជួបសម្ភាសទាំងអំបាម៉ានឹងគឺសុទ្ធតែអះអាងថាមានមនុស្សច្រើនក្រុមណាស់ដែលគេបញ្ជូនមកពីប្រទេសកម្ពុជានឹងមកប្រទេសអូស្ត្រាលីហើយបញ្ជូនមកនឹងតាមដំណាក់កាលខុសៗគ្នាទៀតដើម្បីឲ្យមករៀបចំប្រម៉ែប្រមូលមនុស្សហាត់សមសម្រាប់ពិធីសម្ដែងស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺមានតាំងពីក្រុមអ្នកពង្រឹងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅអូស្ត្រាលីនិងនូវែលសេឡង់នឹងក្រុមនឹងទាំងមកមុន3-4សប្តាហ៍មុន
មុននឹងការមកដល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក្រមអ្នកពង្រឹងហ្នឹងគឺមកមុនមកមុនគេពួកគេមកមុនហ្នឹងគឺដើម្បីស្វែងរកមនុស្សនៅអូស្ត្រាលីនិងនូវែលសេឡង់ហ្នឹងដើម្បីមកសម្ដែងក្នុងពិធីជួបជុំជាមួយលោកហ៊ុនសែនហ្នឹងបន្ទាប់មកទៀតហ្នឹងមានក្រមទី2ទៀតគឺក្រមពួកអុកញ៉ាអ្នករកស៊ីធំធំហ្នឹងតែម្ដងដែលមកចូលក្នុងពិធីប្រជុំហ្នឹងដែរទី1គឺដើម្បីស្វែងដើម្បីជាបង្អែករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងទី2ទៀតក៏មកតាក់ទងជាមួយនឹងអ្នករកស៊ីនៅប្រទេសអូស្ត្រាលីនឹងហើយប្រភពនឹងក៏ប្រៀបរាប់ប្រាប់ដែរថាមានក្រុមបច្ចេកទេសកុំព្យូទ័រក្រុមថតផ្សាយផ្ទាល់មានក្រុមអង្គរៈអីជាដើមដែលប្រភពអះអាងថាទៅឃើញផ្ទាល់នឹងក៏គ្រាន់តែក្រុមអ្នកបច្ចេកទេសកុំព្យូទ័រក្រុមអង្គរៈនឹងគឺថាមានប្រមាណដល់តែរាប់រយអ្នកឯណោះក្រៅពីនឹងនឹងក៏មានក្រុមកូនលោកនាយករដ្ឋមន្ត្រីដែរដូច្នេះ 3-4 ក្រុមមកតាមដំណាក់កាលរបស់គេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅចុងកម្មវិធីនឹងយើងមិនឃើញមានចែកកញ្ចប់លុយដូចដែលយើងធ្លាប់បានឃើញពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចុះជួបកម្មករអីនៅក្នុងស្រុកទឹកបតែងទៅចែកកញ្ចប់លុយអីដូចដែលឃើញនៅក្នុងកម្ពុជាទេអ្នកចូលរួមក្នុងពិធីមួយលោកហ៊ុនសែននឹងឲ្យដឹងថានៅចុងបញ្ចប់នៃកម្មវិធីថ្ងៃសុក្រហ្នឹងគេមានចែកកញ្ចប់មែនក៏ប៉ុន្តែកញ្ចប់ហ្នឹងមិនមែនជាកញ្ចប់លុយទេគឺជាកញ្ចប់ដែលមានសភៅគាត់ឲ្យខ្ញុំមកក្បាលដែរគឺជាអត់ទេមានតែសភៅហ្នឹងគឺជាសភៅក្រមងុយដែលគេបោះពុំសារឡើងវិញក៏ប៉ុន្តែមានក្របក្រាស់មួយនៅពីលើហ្នឹងទៀតហើយអ្នកដែលទទួលបានហ្នឹងគាត់ថាគាត់ទទួលបានមកហើយក៏បកអាក្របហ្នឹងក៏វត្តចោលទៅដែលមានលោកនាយកក៏ប៉ុន្តែក៏នៅតែមានរូបលោកនៅទីក្រោយនឹងដែរបាទគឺថាមិនបានដូចខ្ញុំនិយាយអញ្ចឹងមិនឃើញមានការចែកលុយទេហើយអាចែកហ្នឹងគឺចែកសភើទេក្រៅតែពីការចំណាយច្រើនក្នុងការជួបជុំតែគ្រាន់តែបង្ហាញថាលោកមានអ្នកគ្រប់គ្រងច្រើនមានអ្នកចង់ថើបច្រើននឹងលោកនាយករដ្ឋត្រីហ៊ុនសែនមិនដឹងជាចំណាយថាវិការជាតិប៉ុណ្ណាទៀតទេដើម្បីរកគ្រប់មធ្យោបាយដើម្បីបន្សាបអត្តពលអ្នករាយការណ៍ព័ត៌មានពិតនិងក្រុមអ្នករិះគន់លោកជាដើមតាមដែលយើងធ្លាប់ឃើញលោកធ្វើកន្លងមកហើយនៅពេលដែលលោកចង់តាមព្យាបាទអ្នកណាម្នាក់នឹងលោកហ៊ានចំណាយធនធានមិនស្ទើរទេក្នុងការតាមដានរុករករឿងរ៉ាវបន្តជាតាមវិធីស្មុគរុកយ៉ាងណាក្តីនឹងគឺថាដើម្បីបំផ្លាញគេឈ្មោះអ្នកទាំងនោះឯងបាទលោកជុនច័ន្ទបុតចុះបញ្ហាការធ្វើបាតកម្មវិញលោកបានរាយការណ៍មកថាមានអ្នកធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែននឹងដល់ទៅពាន់ខ្ទង់ពាន់អ្នកឯណោះប៉ុន្តែលោកហ៊ុនសែនវិញនិយាយថាការធ្វើបាតកម្មរបស់ក្រមប្រជាពលរដ្ឋដែលប្រឆាំងលោកនឹងប្រហែលមានតែ100អ្នកអីទេបាទហើយក្រុមអ្នកគ្រប់គ្រងលោកនឹងមានដល់ទៅខ្ទង់ពាន់អ្នកទៅវិញលោកមានប្រសាសន៍យ៉ាងណាដែរជុំវិញបញ្ហាអានេះងាកទៅដូចដែលយើងបាននិយាយគ្នាមិនដឹងថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមើលខ្លួនឯងផ្ទាល់ឬមួយក្រុមអាមេអាថោងអីតាមលើកជើងលោកនឹងគឺថាបញ្យលលោកនឹងដើម្បីឲ្យលោកសប្បាយចិត្តតាមការពិតទៅក្នុងជីវិតខ្ញុំជាអ្នកដើររាយការណ៍ព័ត៌មានអំពីបាតកម្មអំពីរឿងអីក៏ដោយនេះគឺជាលើកទី1ហើយដែលខ្ញុំឃើញប្រជាពលរដ្ឋខ្មែរនាំគ្នាធ្វើបាតកម្មដែលមានទ្រង់ទ្រាយធំហើយដែលមានមនុស្សរាប់ពាន់នាក់នៅទីក្រុងស៊ីដនីថ្ងៃទី2គឺថ្ងៃសុក្រទី17ខែមីនាកន្លងទៅនេះហើយចំនួនហ្នឹងគឺថាវាច្រើនហ្នឹងគឺថាយើងមានតួលេខត្រឹមត្រូវអ្នកដែលមកពី Melbourne ដែលខ្ញុំបានឃើញលោកដឹងហើយខ្ញុំទៅដំបងទៅ Melbourne ដើម្បីទៅជួបគ្រួសារលោកបណ្ឌិតកានលេងបាទគ្រាន់តែឡានបើសមកពី Melbourne ហ្នឹងគឺថាឡានបើសមួយដាក់មនុស្សបាន40ទៅ50នាក់ហើយឡាន3ឡានបើស3ពេញដូច្នេះគ្រាន់ឡានបើស3ហ្នឹង150នាក់ឯពីទីក្រុង Melbourneក្រៅតែពីនឹងទេមានអ្នកជិះតាមកប៉ាល់ហោះមានអ្នកជិះឡានឯកជនដូច្នេះពី Melbourne គ្រាន់តែពី Melbourne ហ្នឹង2 300អ្នកទៅហើយហើយក្រៅតែពីនឹងពី Melbourne ទេមានមកពី Brisbane មានមកពី Adelaide ដែលក្រុមលោកឃីវដារ៉ាឯនេះមកពី Adelaide មានជិះបើសផងមានជិះឡានឯកជនផងមានជិះយន្តហោះផងហើយក្រៅតែពីនឹងទៀតអ្នក Sydney ខ្លួនឯងបាទអ្នកស៊ីដនីខ្លួនឯងនឹងគឺមកច្រើនមែនទែនបាតកម្មនឹងគឺដូចខ្ញុំបានរៀបរាប់នឹងគឺជាបាតកម្មធំមួយដែលខ្ញុំមិនដែលឃើញគឺចេញពីទឹកចិត្តគាត់តែម្ដងអានេះគឺប្រហែលមកពីការដែលពួកគាត់នឹងខឹងខ្លាំងមែនទែនចំពោះអាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបើសិនជាឯងហ៊ានធ្វើបាតកម្មដុតរូបលោកនឹងនៅតាមវាយដល់ផ្ទះគឺថាពួកនឹងប្រហែលជាចង់ផ្កឿនបែបហ្នឹងបាននាំគ្នាមកយ៉ាងកឹកកឹកពេញបែបហ្នឹងបាទប៉ុន្តែបាតកម្មនឹងតើមានក្រុមដូចថាសមត្ថកិច្ចរបស់សមត្ថកិច្ចដែលស្លៀកពាក់ឯកសណ្ឋានស៊ីវិលរបស់អូស្ត្រាលីនឹងដើម្បីចូលរួមការពារក្រុមបាតកករដែរទេក្រោយពីមានការគម្រាមរបស់លោកហ៊ុនសែនតាមវាយដល់ផ្ទះឯហ្នឹងបាទ
ខ្ញុំមិនឃើញថាសមត្ថកិច្ចនឹងស្លៀកពាក់ខោអាវស៊ីវិលទេប៉ុន្តែឃើញស្លៀកពាក់ខោអាវឯកសណ្ឋានជាប៉ូលីសនឹងមានអ្នកថ្មើរជើងផងមានអ្នកឈរជុំវិញនឹងផងមានអ្នកជិះសេះផងសេះធំធំផងក៏ប៉ុន្តែមានខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមខ្ញុំបាទបាទតាមខ្ញុំរហូតគឺថតមួយជំហានណាទៅជំហានអ្នកណាក៏ដោយក៏តាមរហូតដែលមានគេលួចថតបានហើយប្រគល់យកមកខ្ញុំតើលោកកត់សម្គាល់យ៉ាងម៉េចទៅអ្នកដែលតាមលោកហ្នឹងបាទខ្ញុំអត់បានកត់សម្គាល់អីទាំងអស់ការពិតពីព្រោះខ្ញុំរវល់ធ្វើការហើយនៅណាមើលអីមើលទៅហើយណាមួយខ្ញុំធ្លាប់ទៅហើយនៅពេលដែលគេដើរតាមណាខ្ញុំធ្លាប់រួចទៅហើយដូច្នេះខ្ញុំមិនរវល់អីទេប៉ុន្តែអ្វីដែលខ្ញុំដឹងហ្នឹងក្រោយពីបាតកម្មហ្នឹងទេបានគេថតរូបហ្នឹងបង្ហាញខ្ញុំមកបរោះពាក់អាវខៀវហ្នឹងខ្ញុំទៅតាណាក៏ដោយក៏ឈរតាមក្រោយលើដែរលោកជុនច័ន្ទបុត្រចង់សុំប្រសាសន៍លោកបន្តិចតកតងទៅនឹងដោយថាដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសអូស្ត្រាលីដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីហ្នឹងឃើញថាមានសេក្រារីការនានាបង្ហាញថាប្រធាននាយកប្រដីឬក៏នាយករដ្ឋមន្ត្រីនៃប្រទេសដទៃហ្នឹងគេទៅប្រទេសអូស្ត្រាលីហ្នឹងគឺថាមានដើរលើកម្រាលព្រំមានខ្វាន់ទីអាវុធបាទមានដូចថាយោធាអីមកធ្វើបដិសន្តារកិច្ចបដិសន្តារកិច្ចអីហ្នឹងប៉ុន្តែសម្រាប់លោកហ៊ុនសែនវិញមានក្រុមដូចថាខាងភ្នាក់ងារសម្ងាត់ប៉ូលីសអីវិញមកទទួលលោកហ៊ុនសែនទៅវិញដោយលោក Malcolm Turnbull ហ្នឹងមិនបានមកទទួលលោកហ៊ុនសែនដោយផ្ទាល់ទេតើលោកបានដឹងបញ្ហានេះទេបាទខ្ញុំឮតែគេរៀបរាប់អញ្ចឹងដែរក៏ប៉ុន្តែពេលហ្នឹងខ្ញុំមិនបានទៅឃើញហើយក៏មិនបានតាមដានតាមទូរទស្សន៍ដែរពីព្រោះខ្ញុំកំពុងតែធ្វើដំណើរពី Melbourne មក Sydney បាទបាទឥឡូវងាកមកខាងបាតកម្មវិញលោកមានប្រសាសន៍ថាដោយថាបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនឹងធ្វើឡើងទ្រង់ទ្រាយធំដែលលោកមិនធ្លាប់ឃើញពីមុនមកតើការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋនឹងមានប្រសិទ្ធភាពដែរទេបើសិនដោយថាពួកគេមិនបានទៅចូលចិត្តលោកហ៊ុនសែននឹងផងនោះបាទបាទការពិតនេះជាសំណួរមួយដ៏ល្អហើយតាមពិតខ្ញុំក៏ធ្លាប់រៀបការហើយអំពីបញ្ហាហ្នឹងការដែលរៀបចំហ្នឹងគឺគេតែងតែដូរទីតាំងរហូតដើម្បីពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញតាមតែដូរទីតាំងរហូតដើម្បីជៀសវាងកុំឲ្យបាតកោហ្នឹងដឹងហើយទៅធ្វើបាតកម្មហ្នឹងនៅក្បែរទីតាំងគាត់ក៏ប៉ុន្តែចំពោះពួកបាតកោវិញខ្ញុំបានសួរសំណួរហ្នឹងដែរពួកគាត់មិនខ្វល់ពួកគាត់គិតថាស្រុកនេះមានច្បាប់តែសុំនៅតាហើយគឺសុំធ្វើតែនឹងហើយសំខាន់បំផុតគាត់ពួកគាត់មិនមែនធ្វើដើម្បីបង្ហាញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹងតែហើយថាពួកគាត់នឹងឯងធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្វីដែលពួកគាត់គិតថាមានប្រសិទ្ធភាពហើយមានជោគជ័យបំផុតនឹងគឺថាគាត់បានធ្វើដើម្បីបង្ហាញទៅប្រព័ន្ធផ្សព្វផ្សាយធំធំរបស់អូស្ត្រាលីនឹងដើម្បីថតរូបយកទៅប្រចាំងហើយការពិតនេះក៏ជាលើកទី1ដែរដែលខ្ញុំទៅធ្វើបាតកម្មទៅរាយការណ៍ពីបាតកម្មហ្នឹងឃើញមានបណ្ដាញផ្សព្វផ្សាយព័ត៌មានធំធំហ្នឹងទៅថតព័ត៌មានលោកសារដាក៏ធ្លាប់ដឹងដែរយើងទៅរាយការណ៍ពីបាតកម្មអីនៅរបស់គណៈបកសង្គ្រោះជាតិរបស់ពលរដ្ឋខ្មែរនៅមុខវៃហៅអីជាដើមនៅមុខវិសេតវិមានអីជាដើមយើងអត់ដែរឃើញពួក CNN យើងអត់ដែរឃើញ Al Jazeera ឬមួយ ABC អីទៅថតយកទេក៏ប៉ុន្តែបាតកម្មលើកនេះមិនមែនត្រឹមតែធំទេធំនឹងចំនួនមនុស្សចូលរួមទេមានទូរទស្សន៍ធំធំមាន SBS មាន ABC អូស្ត្រាលីមាន Al Jazeera ជាដើមទៅថតដូច្នេះនឹងហើយដែលពួកគាត់រាប់តែជោគជ័យហើយការដែលគេទៅថតពីព្រោះថាមកពីមុននឹងបាតកម្មនឹងមានការគម្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយចំពោះពួកនោះគឺមិនទទួលបានជាដាច់ខាតចំពោះការគម្រាមកំហែងពលរដ្ឋអូស្ត្រាលីអីតាមវាយដល់ផ្ទះអីជាដើមដូច្នេះពួកគាត់រាប់ថានេះគឺជាសមិទ្ធផលមួយគឺជាជោគជ័យមួយសំខាន់ហើយលោកគិតមើលថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចមានការអាម៉ាស់ប៉ុណ្ណាធ្វើទៅបើតែមិនបានមកឃើញគេធ្វើបាតកម្មអញ្ចឹងមែនពលឹមឡើងបើកសែតឡើងទំព័រមុខបើលោកអត់អាចភាសាអង់គ្លេសក៏ដោយចុះក៏ប៉ុន្តែសហការីរបស់លោកមានន័យថាប្រធានាធិបតីឬមួយប្រមុខរដ្ឋឬមួយនាយករដ្ឋមន្ត្រីនៃប្រទេសដទៃទៀតនឹងគឺថាមានកសែតទាំងអស់ដែលមើលឃើញអំពីការមនុស្សមកធ្វើបាតកម្មប្រឆាំងលោកដុតរូបសំណាកលោកយុបឡើងបើកទូរទស្សន៍ឡើងឃើញភ្លើងឆេះស្គលដុតរូបលោកនាយករដ្ឋមន្ត្រីជាដើមនេះគឺជាអ្វីដែលអ្នកដែលចូលរួមបាតកម្មគិតថាជាជោគជ័យរបស់ពួកគេ
បាទដូចថាមុនការធ្វើបាតកម្មហ្នឹងគឺមានការឡើងថ្លែងថ្កោលទោសលោកហ៊ុនសែនជាច្រើនណាស់ពីតំណាងរាស្ត្ររបស់គណៈបកពលករនៅប្រទេសអូស្ត្រាលីដូចថាតំណាងរាស្ត្រនៃគណៈបកនេះគឺថាឡើងជាបន្តបន្ទាប់តែម្ដងតើក្រុមតំណាងរាស្ត្រទាំងអស់ហ្នឹងបានចូលរួមធ្វើបាតកម្មជាមួយនឹងប្រជាពលរដ្ឋហ្នឹងដែរទេបាទមានបាទមានចូលរួមហើយបានឡើងថ្លែងសន្ទរកថាដើម្បីចូលរួមគាំទ្រចលនាបាតកម្មនឹងទៀតផងបាទបាទលោកជុនច័ន្ទបតាលោកអាចបញ្ជាក់បានដែរទេអំពីការដូចថាចោតប្រកាន់លោកអំពីដូចថាចារកិច្ចដោយលោកហ៊ុនសែនអីហ្នឹងបាទខ្ញុំបានឆ្លើយរួចទៅហើយគឺជារឿងមួយដែលគួរឲ្យអស់សំណើចហើយខ្ញុំក៏តែងតែបានអញ្ជើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាតើបើសិនជាលោកមានភ័ស្តុតាងណាមួយថាខ្ញុំជាចារកម្មរបស់លោកសូមបញ្ចេញមកចុះក៏ឡងមកបញ្ចេញឃើញបានត្រឹមតែខ្ញុំនឹងបានទៅតាក់ទងអ្នកនេះតាក់ទងនោះហើយដូចខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងគឺថាគឺជាការងារកសែតសុតសាតនៅពេលដែលអតីតសហការីរបស់ខ្ញុំមកប្រាប់ខ្ញុំថាមានគេសុំជួបនេះមានគេសុំជួបនោះខ្ញុំក៏ឲ្យរៀបចំជួបទៅគឺជួបក្នុងក្របខ័ណ្ឌជាអ្នកកសែតសុតសាតបាទបាទលោកជុនច័ន្ទបតសំណួរចុងក្រោយរបស់ខ្ញុំគឺថាតើលោកយល់យ៉ាងណាដែរចំពោះការចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីរបស់លោកហ៊ុនសែនហ្នឹងតើលោកយល់ថាការចូលរួមប្រជុំហ្នឹងបានជោគជ័យដែរទេសម្រាប់លោកហ៊ុនសែនដោយថាលោកហ៊ុនសែនបានមានប្រសាសន៍ថាអូស្ត្រាលីនឹងបង្កើនទំនាក់ទំនងជាមួយនឹងប្រទេសកម្ពុជាបន្ថែមទៀតទៅលើវិស័យជាច្រើនបានទន្ទឹមនឹងគ្នានេះដែរគឺថាកាលពីម្សិលមិញនេះគឺអូស្ត្រាលីបានចូលរួមក្នុងការថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សការចាប់ក្រុមសកម្មជននយោបាយឬក៏មេដឹកនាំបកប្រឆាំងដាក់ពន្ធនាគារឯហ្នឹងតើលោកយល់យ៉ាងណាដែរចំពោះភាពផ្ទុយគ្នាដូច្នេះលោកជ្រាបហើយពិធីជួបជុំធំដុំបែបនេះរវាងប្រទេសទាំង10នៃអាស៊ានកិច្ចប្រជុំកម្ពុជាប្រទេសទាំង10នៃអាស៊ានជាមួយអូស្ត្រាលីនេះគឺជាពិធីមួយដែលអនុលោមទៅតាមការទូតភាសានិយាយនឹងក៏ជាភាសាការទូតនឹងគ្រប់យ៉ាងទាំងអស់វាមានពិធីសារវាត្រឹមត្រូវក្នុងការនិយាយរវាងតំណែងតំណងរវាងប្រធាននាយកប្រដីឬមួយប្រមុខរដ្ឋនៃប្រទេសនីមួយនីមួយក៏ប៉ុន្តែអ្វីដែលយើងគួរតែចាប់អារម្មណ៍នឹងគឺពីក្រោយឆាកទៅវិញគ្រាន់តែចាប់ពីទីការទូតនឹងភ្លាមប្រទេសអូស្ត្រាលីជាប្រទេសមួយរួមគ្នានឹងជាមួយប្រទេស45ទៀតបានចេញលិខិតកោតទោសដូច្នេះយើងអាចយល់តាមនឹងបានហើយបាទបាទសូមអរគុណច្រើនលោកជុនច័ន្ទវត្តដែលបានបកស្រាយយ៉ាងក្បោះក្បាយនៅពេលនេះបាទបាទអរគុណបាទបាទលោកនៅនឹងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនៅនឹងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា